ជម្រាបសួរអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងបញ្ជូនអ្នកទាំងអស់គ្នាសរសេរអក្សរណមិនអ៊ីនត្រូត្រៀមដៃឆ្វេងឬស្ដាំដាក់ខាងលើតើអ្នកត្រៀមរួចហើយណាអូខេអក្សរណចេញអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំ3ដងទី1អរគុណអ្នកទាំងអស់គ្នាដែលបានមកមើលវីដេអូឃ្លីបនេះសួស្តី